ដល់កោះកុងមិនគ្លៀងបាតហើយមិនគ្លៀងបារាយកោះកុងកោះកុងដល់កោះកុងមិនគ្លៀងមកនេះមកចង់លេងសមុទ្រនេះខូកំណាតចាក់ខូកំណាតខូកំណាតដឹងតាណាដល់នេះមកលេងកោះកុងហើយមិនមីគេហើយបើថ្ងៃហើយមុននឹងភ្លៀងមកដល់កោហើយឥឡូវរៀងស្លាស់វិញតិចណាដល់ហើយសមុទ្រគុំហើយមានអត់មានខ្លាចទេទី27 ខែមិថុនាឆ្នាំ2026បាទនេះនាំកូនបងប្អូនអីមកលេងនេះនៅខាងទឹកដីនៃខេត្តកោះកុងតោះជិះទូកលេងជិះទូកលេងដល់រោជិះទូកលេងតិចសានមើលព្រៃកោងកាងអូច្រើនណាស់ហ្នឹង20-30នាក់អមោដៃថ្មីនៅតន់បានមកធីមដល់លេងមកច្រើនណាសហគមន៍តំបន់ការពារធម្មជាតិពីមក្រសោបនេះហៅពីមក្រសោបនេះទូកប៉ុន្តែមកទូកគ្រប់ហ្នឹងចាំមើលទូកที่បានប៉ុន្មានអ្នកទូកធំនេះតូកសម្រាប់ជួលជិះលេងbảo tu cả bảo tu trip mà lên phun cha bơ prey cao ca ngà tao bơ prey cao ca bao giờ mà sao miền sạch sau đấy trade sau đó mà sao miền lâu đấy những anh bơ ba năng về là bò thò mình chiết chủ cá tao về mau chủ cá tao về ọt mau cho nó ok bye bao giờ bye đi sợ thìm đà lê đi thìm đà lê ai cọc còng chích tục mơ prey cao càng mơ phun chăng coi bài rồi mà bài một đấy mà chăng ôi bị bay à bờ này thoát môi bị bay nè hả ô nó khá đâu mà tụ tiết pi tụ chỉ đã mơ prey cao càng tích đậm na hai mơ prey cao càng
จักเอ้ยเดี๋ยวจอยมาgiá này mà bông pro giá này ôi giá đắt to đây to mà bông giá đây là chưa có ôi sờ bài hết bài Mơ prey cao càng đâu mà tục thì cao càng ban cho bác tình mơ nó một tung tiền bị tung miền tè mà đâu nông này tiết này giờ cái này này sạt cho má tè này nè tè nè này sạt tầm món đâu nông tắc quá mơ mà này môi tí bay mà tao cô tao đấy bà tam nè bà túc còn prap tha cái lại này cái hào phum
ពីដើមគេហៅភូមិពីមក្រសោបបាទ chọn muống ហើយឥឡូវនេះគេហៅថាភូមិចាស់ក៏បានដែរភូមិចាស់ក៏បានហៅភូមិអ្នកនេសាទក៏បានដែរបាទនេះភូមិអ្នកនេសាទអានេះនៅខាងកោះកុងហើយបើនៅអានេះនេះភូមិពីមក្រសោបភូមិចាស់ភូមិអ្នកនេសាទនេះឥឡូវនេះហៅបាន3យ៉ាងបាទនេះនៅខេត្តកោះកុងបាទត្រីអូនេះគោដៅវាចាំត្រីខាងនេះស្ថិតនៅភូមិអ្នកនេសាទបាទស្ថិតនៅខាងពីមក្រសោបខាងកោះកុងភូមិអ្នកនេសាទត្រីតកែធំទៅរកបានធំអីមើលត្រីតកែត្រីធំត្រីតកែ បាទនេះបង បងអើតើណាអើយបងអត់ទៅណាអើយ ជិះទូកមើលព្រៃកោងកាងគឺមកបានតែត្រឹមនេះទេយើងត្រូវបកទៅវិញបាទមកដល់ចំណុចភូមិអ្នកនេសាទមកដល់ចំណុចនេះខាងក្រុមទូកគាត់បកទៅវិញបាទអត់អាចបន្តទៅមុខទៀតបានទេគឺគោលដៅទូកនេះជិះបានតំណឹងយើងត្រូវបកទៅវិញបាទនេះយើងមើលព្រៃកោងកាងនេះសบายម្យ៉ាងដែរខ្យល់មកលហៀបាយម្យ៉ាងចោលអាកាសធម្មជាតិបរិសុទ្ធยังไม่หมด បកទៅវិញហើយយើងបកទៅវិញហើយនេះថ្ងៃនេះមកកំសាន្តសមុទ្រនៅខាងកោះកុងបានច្បាប់មួយថ្ងៃបានច្បាប់មិន3ថ្ងៃអេផ្សល់មិញមួយថ្ងៃហើយចាបាទនេះមួយថ្ងៃ2អញ្ចឹងឯកសរសៃមួយថ្ងៃទៀតថ្ងៃទៀតលេងផែអារម្មណ៍ម្ដងពេលដែលយើងបត់ត្រឡប់មកពីភូមិអ្នកនេសាទវិញយើងអត់មានទៅកន្លែងចាស់កន្លែងដែលយើងឡើងជិះទូកមកនោះទេបាទគឺយើងបត់មកតាមខាងស្ពានយល់វិញតាមស្ពានយល់មកតាមខាងស្ពានយល់វិញបាទយើងមើលកោងកាងអូដល់ស្ពានយល់ហើយនេះយើងមកដល់កន្លែងស្ពានយល់ថតមួយមើលថតមួយមើល
tiền vô nó có công thì nhà cầm khói á ông mệt rồi chui chứ nè Vậy mà đập liền là nghe nhá. Nó từng cái phần cô nó biết đây. nè bà mà môi bị bay nè nó bà mà